សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗ ផ្លាច់ផ្លាយជារៀងរាល់ថ្ងៃ បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា បាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយ បាទគឺអ្នកបង្កើត Channel អប់រំទូទាំងពិភពលោកនិងទទួលបានការឧបត្ថម្ភពី YouTube ផ្ទាល់ បាទគឺពិតជាពិសេសមែនតើអ្នកដែលធ្វើ Channel អប់រំទូទាំងពិភពលោក បាទគឺនឹងទទួលបានការឧបត្ថម្ភពី YouTube បាទចង់ដឹងថាព័ត៌មានពិសេសណាយ៉ាងណា យើងទៅតាមដានទាំងអស់គ្នា បាទ San Francisco ក្រុម ហ៊ុន YouTube បានប្រកាសបោះទុនវិនិយោគទំហំ 20 លានដុល្លារ ទៅលើការបង្កើតវីដេអូនិងកម្មវិធីអប់រំ ក្រោមគោលបំណងពង្រីកកិច្ចប្រយុទ្ធផ្ដើមរបស់ខ្លួន ក្នុងការគាំទ្រទៅដល់មនុស្សទូទាំងពិភពលោក ដែលបានធ្វើការចែករំលែកក៏ដូចជា ការស្វែងរកចំណេះដឹងតាម website video.com នៅលើពិភពលោកនេះ នេះបើតាមការដកស្រង់ចេញផ្សាយពីទីភ្នាក់ងារ ព័ត៌មានចិន Xinhua នៅថ្ងៃអង្គារទី 23 ខែតុលាឆ្នាំ 2018 នេះ YouTube បានឲ្យដឹងទៀតថា ក្រុមហ៊ុនកំពុងតែបង្កើតកម្មវិធី Learning Found ថ្មីមួយ ដើម្បីគាំទ្រទៅដល់ Channel នានា តែបានបង្កើតវីដេអូផ្ដល់ចំណេះដឹងល្អៗជាងគេនៅលើ YouTube ដែលជា website ដែលចែករំលែកវីដេអូធំជាងគេបង្អស់នៅលើពិភពលោក ដោយវីដេអូទាំងនេះគឺគ្របដណ្ដប់ទៅលើប្រធានបទទូលំទូលាយ ជាច្រើនរួមមានចាប់តាំងពីជំនាញ នៅក្នុងអាជីពនីមួយៗ ដូចជាបច្ចេកទេសនៃការសម្ភាសន៍ការងារនិងសរសេរ CV រហូតដល់ចំណេះដឹងពីមុខវិជ្ជាវិទ្យាសាស្ត្រ កុំព្យូទ័រ ក៏ដូចជាការសរសេរកូដបង្កើតហ្គេមជាដើម គូជំរាបដែរថាសម្រាប់ការវិនិយោគជុំទី 1 YouTube បានផ្តល់មូលនិធិគាំទ្រទៅដល់ Channel ធំៗ មួយចំនួនរួមមានរួចជាស្រេចទៅហើយនោះគឺដូចជា Channel TED ED ជាដើម ដែលជា Channel ដែលមានផ្ដល់ការអប់រំចំណេះដឹងទូទៅយ៉ាងទូលំទូលាយ និងមានអ្នកគាំទ្ររាប់លាននាក់ទូទាំងសកលលោកផងដែរ ហើយ YouTube កំពុងតែសម្លឹងមើល Channel ដទៃទៀត ក្នុងទិសដៅអប់រំដែលទទួលបានភាពវិជ្ជមានច្រើនបំផុតពីអ្នកទស្សនា ក៏ដូចជាមានការគាំទ្រច្រើននិងមាន view ច្រើនពី Channel នីមួយៗផងដែរ បាទនេះគឺជាព័ត៌មានថ្មីមួយសម្រាប់អ្នកដែលធ្វើរកលុយតាម YouTube ដែលធ្វើជា content ក៏ Channel របៀបបែប គឺផ្ដល់ចំណេះដឹងទូទៅចំណេះដឹងខាងបច្ចេកវិទ្យា ដូចជាយើងមានធ្វើចំណេះដឹងយើងធ្វើឧទាហរណ៍ថាជាងម៉ូតូជាងឡានអី គឺយើងអាចផ្ដល់ចំណេះដឹងទៅដល់ មនុស្សទូទាំងពិភពលោក គឺដោយយើងបង្កើតជាវីដេអូ ហើយ YouTube នឹងមាន sponsor ការឧបត្ថម្ភផ្ទាល់ពី YouTube ផងដែរ បើសិនជាយើងទទួលបានការគាំទ្រច្រើន បាទនេះគឺជាព័ត៌មានដែលល្អមួយសម្រាប់អ្នកចង់បង្កើត YouTube ថ្មីៗផងដែរ បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុនេះ បាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរ បាទសូមអរគុណសូមជម្រាបលា